រដ្ឋបនធិការកសួងអភិវឌ្ឍជនបទបានអភិបាលខេត្តដំបងខ្មុំបើការដ្ឋានស្ដារឡើងវិញផ្លូវជនបទក្រាលបេតុងប្រវែងជាង10គីឡូម៉ែត្រនៅស្រុកក្រូចឆ្មា រកថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2022ឯកឧត្តមបណ្ឌិតសភាចាអុករាបុនរដ្ឋមន្ត្រីក្រសួងអភិវឌ្ឍន៍ជនបទបានអញ្ជើញជាអធិបតីបើការដ្ឋានស្ដារផ្លូវជនបទក្រាលបេតុងមួយខ្សែប្រវែង11.50គីឡូម៉ែត្រជាចំណងដៃថ្មីមួយដែលរៀបរចំអភិបាលផ្ដល់ជូនតាមរយៈក្រសួងអភិវឌ្ឍន៍ជនបទពិធីបើការដ្ឋានស្ដារផ្លូវជនបទនេះបានធ្វើឡើងនៅក្នុងបរិវេណសាលាបឋមសិក្សាកដលឺ ខេមកដលើខុំត er ្រីស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំដោយមានការអញ្ជើញចូលរួមពីឯកឧត្តមសៀកលេងប្រធានក្រុមពិរក្សាខេត្តត្បូងឃ្មុំនិងឯកឧត្តមមណ្ឌិតជាមច័នសៅផាន់អភិបាលខេត្តត្បូងឃ្មុំឯកឧត្តមឧត្តមសេនីឯកឯកឧត្តមឧត្តមសេនីតូតំណាងកងវិស្វកម្មក្រសួងការពារជាតិមន្ត្រីអង្គភាពជុំវិញខេត្តនិងមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រមទាំងបងប្អូនប្រជាពលរដ្ឋក្នុងឱកាសនោះ ឯកឧត្តមកងភឿនទីប្រឹក្សាក្រសួងនិងជាប្រធាននាយកដ្ឋានផ្លូវលំចំណតនៃក្រសួងអភិវឌ្ឍន៍ចំណតបានធ្វើរបាយការណ៍ថាផ្លូវបេតុងដែលកំពុងប្រារព្ធពិធីស្ដារឡើងវិញនាពេលនេះមានប្រវែង11គីឡូម៉ែត្រនិង500ម៉ែត្រតត់តឹង8ម៉ែត្រមានចម្ងាយផ្លូវប្រវែង1ម៉ែត្រអមសងខាងផ្លូវដែលមានទីតាំងតភ្ជាប់ពីខុំត្រីរហូតទៅដល់ខុំក្រូចឆ្មាត្រង់ចំណុចស្ពានប្រៃតាដួងក្នុងភូមិសាស្រ្តស្រុកក្រូចឆ្មា ស្ថិតនៅតាមបណ្ដោយដងទន្លេមេគង្គឯកឧត្តមកងភឿនបានបន្តថានៅឆ្នាំ2012ផ្លូវនេះត្រូវបានស្ថាបនាដោយក្រារកស៊ូក្រោមហេរ៉ៃមទីនពីធនីកាអភិវឌ្ឍអាស៊ីមានតោតិងប្រវែង5ម៉ែត្រប៉ុណ្ណោះមានស្ថានភាពតូចចង្អៀតមានចរាចរច្រើនរួមទាំងការដឹកជញ្ជូនលឺតំនឹងកម្រិតកំណត់ភောင်នោះធ្វើឲ្យផ្លូវនេះទទួលរងការខូចខាត ការស្ដារឡើងវិញគម្រ ات ផ្លូវនេះគឺស្របពេលដែលគម្រ ات ផ្លូវបេតុងចាប់ពីគល់ស្ពានគីសូណាមកដល់ភូមិសាសខុមត្រីបានសង្សងសងរួចនិងមានទំហំធំរួចជាស្រេចមានប្រសាះនីឱកាសនោះឯកឧត្តមបណ្ឌិតសភាចាអុករាបុនបាននាំលើការបដិភញាសាក់សួរសុកតោកពីសំណាក់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាចំពោះបងប្អូនប្រជាពលរដ្ឋនៅក្នុងស្រុកក្រូចឆ្មា និងបានសំការយកយោលចំពោះបងប្អូនប្រជាពលរដ្ឋដែលមានគេហដ្ឋានឬធ្វើដំណើរលើផ្លូវនេះអាចនឹងជួបការលំបាកឬហើយធូលីដីជាដើមនៅពេលផ្លូវនេះកំពុងស្ថាបនាប៉ុន្តែនៅពេលស្ថាបនារួចច្បាស់ណាស់បងប្អូនប្រជាពលរដ្ឋនឹងមានភាពងាយស្រួលក្នុងការធ្វើដំណើរជាមិនខានឯកឧត្តមមិនិនសភាចារដ្ឋមន្ត្រីបានគូបញ្ជាក់ថានេះជាគម្រោងរបស់រាជរដ្ឋាភិបាលដែលមានសម្តេចតេជោហ៊ុនសែនជាប្រមុខដឹកនាំ ដ <Gãi> ោយប្រើប្រាស់ថវិការជាតិត្រូវប្រើប្រាស់រយៈពេលសាំងសាំង25ខែដោយកិច្ចចា៎ពីថ្ងៃបើកើតឋាននេះរហូតដល់ខែធ្នូឆ្នាំ2024ដោយទទួលកិច្ចសន្យាស្ដារឡើងវិញដោយនាយកដ្ឋានកងវិស្វកម្មក្រសួងការពារជាតិក្រោមអណាបកថវិការរបស់ក្រសួងអភិវឌ្ឍន៍ជនបទអាយុដមបណ្ឌិតសភីចាបានបន្តថា ប្រសូវអភិវឌ្ឍជនបទបានកំណត់គោលបំណងគោលនយោបាយអភិវឌ្ឍផ្លូវជនបទថានៅឆ្នាំ2030គ្រប់ភូមិឃុំត្រូវបានតរភ្ជាប់មានផ្លូវប្រើប្រាស់គ្រប់ក្រន់និងយ៉ាងហោចណាស់ក៏បាន75%ដែរនៅក្នុងភូមិទូទាំងប្រទេសមានផ្លូវប្រើប្រាស់គ្រប់រដូវកាលជាចុងក្រោយឯកឧត្តមបណ្ឌិតសភាចារ្យរដ្ឋមន្ត្រីបានជំរុញដល់បងប្អូនអញ្ជើញទៅចុះឈ្មោះនិងពិនិត្យបញ្ជីឈ្មោះបោះឆ្នោតឲ្យបានគ្រប់គ្រប់គ្នាដើម្បីអនុវត្តនៅសិទ្ធិរបស់ខ្លួន ការពិនិត្យបញ្ជីឈ្មោះនៃការចោលឈ្មោះបោះឆ្នោតឆ្នាំ2022ប្រព្រឹត្តទៅចាប់ពីថ្ងៃទី20ខែតុលាដល់ថ្ងៃទី8ខែធ្នូឆ្នាំ2022គិតទាំងថ្ងៃសៅរ៍និងថ្ងៃអាទិត្យផងដែរព្រមទាំងបានអញ្ជើញទៅវិនិយោគដល់បងប្អូនប្រជាពលរដ្ឋបន្តបោះឆ្នោតជូនគណបកប្រជាជនកម្ពុជាដែលមានសម្តេចតេជោហ៊ុនសែនជាប្រធានដើម្បីបន្តដឹកនាំប្រទេសជាតិឲ្យកាន់តែរីកចម្រើនរុងរឿងថែមទៀតដោយគ្រប់គ្រងសម្តេចតេជោហ៊ុនសែនជានាយករដ្ឋមន្ត្រី នឹងគាំទ្រឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតជាបេក្ខជនបន្តវេនដឹកឯកអនាគតដើម្បីកម្ពុជាបន្តរ្សាបាននៅក្នុងសកលសន្តិភាពនិងការអភិវឌ្ឍប្រទេសជាតិ